មកពីណាអូនគឺជាមនុស្សដែលមានខ្លួនតែអូនអួតថានៅតែម្នាក់គេគ្រាន់តែបែកមួយរយៈមិនទាន់ចប់គ្នានឹងម្នាក់ឯងអប់សុកណាស់ឬទៅបានជានំខ្ញុំទៅវេទនាក្លាយខ្លួនជាអ្នកជ្រៀតជ្រែកធ្វើរឿងមិនត្រូវអង្គអង្គសៀមរៀបសិនអស់ជាគេម្នាក់នោះតើគិតចំគួបងបែបណាស្មានថាឆ្មងដំដាមស្នេហាពេលគេមិននៅតែតាមពិតបងមិនដឹងសោះរឿងរ៉ាវទាំងអស់អូនអ្នកនំភ្លើខ្លួនងងខ្លាំងទើបតែដឹងថាត្រូវគេដឹងមុនបងដឹងអូនមិនព្រមប្រាំតែមកប្រាប់ក្រោយពេលបងដឹងអ្នកណាមួយដឹងថាមិនខឹងពេលយល់តាពិតមីទោះមិនចំក៏បានធ្វើខុសហើយកុំហៅធំពូពីគិតត្រូវធ្វើអោយគេនោះខូចចិត្តទាំងមិនដឹងខ្លួនប្រាប់គេផងតើបងសុំទោសប្រាប់គេនោះបងគ្មានចេតនាផ្ដាំប្រាប់គេនេះជាស្នេហាដែលគ្មានបំណងហើយសុំវិលទៅជួបគេចុះព្រោះគេនោះក៏មានបេះដូងមិនចង់ឲ្យគេហើយនឹងបងឈឺចាប់ព្រោះអូនក្នុងពេលតែមួយសុំពេលខ្លះសុំរាប់ធ្វើចិត្តសុំពេលកាត់ពីខ្លួនជាថ្មីសុំជួបមនុស្សដែលមានភក្តីតទៅថ្ងៃក្រោយស្នេហ៍លើកនេះទុកជាមេរៀនជួយដាស់តឿនចាំមិនភ្លេចឡើយសើបឲ្យច្បាស់ងាញ់និងបន្តឲ្យគេស្រឡាញ់ដាស់ទៀតចាំមិនភ្លេចឡើយសើបឲ្យច្បាស់មុននឹង
ាមៀជាតិមោទនភាពជាតិ